Alexander Graham Bell មិនមែនជាអ្នកដែលបានរៀនសូត្រជ្រៅជ្រះនោះទេដោយលោករៀនមិនបានចប់ថ្នាក់សាកលវិទ្យាល័យផងហើយមានអាជីពដើមត្រឹមតែជាគ្រូបង្រៀនភាសាដល់អ្នកថ្លង់ត្រជាតែប៉ុណ្ណោះក៏ប៉ុន្តែចំណង់ចំណូលចិត្តខាងវិទ្យាសាស្ត្រការស្វាស្វែងចង់ដឹងចង់យល់ដល់ខ្លួនឯងបាននាំឲ្យលោករកឃើញឧបករណ៍ដ៏សំខាន់មួយដែលនៅតែបន្តមានឥទ្ធិពលបំផុតនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងស្ទើរគ្រប់គ្នា រហូតមកទល់នឹងពេលបច្ចុប្បន្ននេះកើតនៅឆ្នាំ1847នៅក្នុងទីក្រុង Edinburgh ប្រទេស Scotland រាជាណាចក្រអង់គ្លេសអាឡិចដែលជាឈ្មោះក្រៅនៅផ្ទះមានម្ដាយដែលថ្លង់ត្រជាទាំងសងខាងស្ទើរតែស្ដាប់អ្វីមិនឮតោះទេសោះចំណែកឯឪពុកវិញគឺជាគ្រូបង្រៀនភាសាដល់អ្នកគួរថ្លង់ឬអ្នកដែលមានបញ្ហាក្នុងការនិយាយ ជីតាខាងឪពុករបស់អាឡិចក៏ជាគ្រូបង្រៀនភាសាគួរថ្លង់នេះដែរតែនេះទំនងជាកត្តាដ៏សំខាន់មួយដែលជាឥទ្ធិពលទៅដល់ការជ្រើសរើសអាជីពរបស់អាឡិចនៅពេលធំឡើងកាលពីក្មេងអាឡិចមិនសូវជាអ្នកយកចិត្តទុកដាក់រៀនសូត្រប៉ុន្មាននោះទេដោយសារតែមិនចូលចិត្តមុខវិជ្ជាដែលគ្រូបង្រៀននៅសាលាហើយនៅទីបំផុតទៅអាឡិចក៏ឈប់រៀននៅអាយុ 15 ឆ្នាំដល់នៅពេលនោះអាឡិចទើបនឹងរៀនបានត្រឹមថ្នាក់វិទ្យាល័យតែប៉ុណ្ណោះក៏ប៉ុន្តែអាឡិចចាប់ផ្ដើមផ្លាស់ប្ដូរគំនិតនៅក្រៅពេលដែលឪពុកបញ្ជូនឲ្យទៅរស់នៅជាមួយនឹងជីតានៅឯទីក្រុងឡុងនៅទីនោះអាឡិចចាប់ផ្ដើមងាកមកចាប់អារម្មណ៍លើការរៀនសូត្រឡើងវិញរហូតក្រោយមកបានប្រឡងជាប់ចូលរៀននៅឯសាកលវិទ្យាល័យដ៏ល្បីល្បាញមួយនៅក្នុងទីក្រុងឡុងឈ្មោះថា University College of London ក៏ប៉ុន្តែនៅទីនោះអាឡិចក៏រៀនមិនបានចប់ចុងចប់ដើមនោះដែរដោយសារតែត្រូវចាកចេញពីអង់គ្លេសជាមួយនឹងក្រុមគ្រួសារទៅរស់នៅក្នុងប្រទេសកាណាដានៅឆ្នាំ 1870 ហើយមួយឆ្នាំក្រោយមកទៀតចាកចេញពីកាណាដាទៅរស់នៅក្នុងទីក្រុងបូស្តុនសហរដ្ឋអាមេរិកនៅ Boston Alexander Graham Bell ចាប់អាជីពជាគ្រូបង្រៀនភាសាដល់អ្នកថ្លង់ត្រជាក់នៅឯសាកលវិទ្យាល័យក្រុង Boston ក៏ប៉ុន្តែ ក្បិតបិទតែមានមុខរបរជាគ្រូបង្រៀនក៏ប៉ុន្តែបែលមានចំណាប់អារម្មណ៍និងមានការយល់ដឹងច្រើនអំពីប្រព័ន្ធផ្ញើសារតាមTelegraph ហើយដូច្នេះហើយបានជាក្រៅពីការបង្រៀនបែលបានចំណាយពេលជាច្រើនផ្ដោតទៅលើការសិក្សាស្រាវជ្រាវនិងពិសោធន៍អំពីបច្ចេកវិទ្យា នៅ Boston កាលពីការបង្រៀននៅឯសាកលវិទ្យាល័យ Alexander Graham Bell ក៏មានទទួលបង្រៀនសិស្សជាលក្ខណៈឯកជនផងដែរហើយនៅក្នុងចំណោមសិស្សឯកជនទាំងនោះ មាន 2 នាក់គឺជាកូនអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភគឺលោកGardiner Harvard និងលោក Thomas Sender ដែលជាអ្នកវិនិយោគមានចំណាប់អារម្មណ៍ខ្លាំងទៅលើមុខជំនួញខាង Telegraph នៅក្នុងអំឡុងពេលនោះមុខជំនួញខាង Telegraph នេះ ត្រូវបានគ្រប់គ្រងផ្ដាច់មុខដោយក្រុមហ៊ុន Western Union ហើយដោយសារតែជាក្រុមហ៊ុនគ្រប់គ្រងទីផ្សារផ្ដាច់មុខគ្មានគូប្រជែងបែបនេះ Western Union អាចធ្វើការកំណត់តម្លៃតាមតែអំពើចិត្តដែលជាហេតុធ្វើឲ្យតម្លៃនៃការបញ្ជូន Telegram មានកម្រិតខ្ពស់ហើយដូច្នេះហើយបានជាលោក Gardiner Harvard និង Thomas Sanders បានចាប់ផ្ដើមសហការជាមួយនឹង Alexander Graham Bell ដោយផ្ដល់លុយកាក់និងទីតាំង ឲ្យបែលធ្វើការសិក្សាស្រាវជ្រាវនៅពិសោធន៍ដើម្បីធ្វើចំណារូបវិធីកែលម្អប្រព័ន្ធ Telegraph ឲ្យបានល្អជាងនិងមានតម្លៃថោកជាងបច្ចេកវិទ្យាដែលប្រើដោយក្រុមហ៊ុន Western Union ចំណុចសំខាន់នៃការប្រគល់ប្រជែងគ្នានៅពេលនេះគឺការស្វែងរកវិធីធ្វើយ៉ាងណាអាចផ្ញើ Telegram ឲ្យបានច្រើនក្នុងពេលតែមួយនិងនៅលើខ្សែតែមួយមកទល់នឹងពេលនេះ ក្រុមហ៊ុន Western Union មានបច្ចេកវិទ្យាដែលអាចផ្ញើ Telegram បានដល់ទៅ 4 រូបទៅហើយក្នុងពេលតែមួយ ដែលប្រើបច្ចេកវិទ្យារបស់ Thomas Edison ដូច្នេះដើម្បីប្រគល់ប្រជែងជាមួយនឹង Western Union បានគេចាំបាច់ត្រូវតែរកវិធីធ្វើយ៉ាងណាអាចផ្ញើសារបានលើកទី 4 ក្នុងពេលតែមួយ នេះហើយគឺជាប្រធានបទចម្បងបំផុតនៃការសិក្សាស្រាវជ្រាវរបស់ Alexander Graham Bell ក៏ប៉ុន្តែនៅក្នុងការសិក្សា
បានបែកគំនិតទៅចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើប្រធានបទថ្មីមួយទៀតគឺការចង់បង្វែរបច្ចេកវិទ្យាតេឡេក្រាហ្វដែលគិតមកទល់នឹងត្រឹមពេលនោះអាចផ្ញើសារបានត្រឹមតែជាអក្សរឲ្យទៅជាប្រព័ន្ធដែលអាចផ្ញើសារជាសំឡេងគឺទូរស័ព្ទដែលអាចឲ្យគេនិយាយឆ្លៅឆ្លងគ្នាដោយផ្ទាល់បានបែលបានចំណាយពេលយ៉ាងច្រើនសិក្សានឹងពិសោធន៍ទៅលើប្រព័ន្ធផ្ញើសារជាសំឡេងនេះ ក៏ប៉ុន្តែក្រុមអ្នកវិនិយោគដែលដឹកនាំដោយលោកយ៉ាឌីណឺហាវើតមានទំនុកចិត្តលើបច្ចេកវិទ្យាថ្មីនេះក៏បានទាមទារឲ្យបែលផ្ដោតការសិក្សាតែទៅលើប្រព័ន្ធតេឡេក្រាហ្វដែលនៅទីនោះត្រូវបានគេមើលឃើញថាគឺជាបច្ចេកវិទ្យាដែលគេអាចយកទៅប្រើប្រាស់ពិតប្រាកដជាក់ស្ដែងនិងអាចឲ្យគេយកទៅរកស៊ីរកប្រាក់ចំណេញបាននៅទីបំផុតទៅលោកហាវើតនិងបែលបានរកឃើញនូវដំណោះស្រាយកណ្ដាលមួយ គឺបែលអាចចំណាយពេលខ្លះធ្វើការសិក្សានិងពិសោធន៍អំពីការបង្កើតប្រព័ន្ធទូរស័ព្ទបានទៅតាមចំណងចំណូលចិត្តរបស់លោកក៏ប៉ុន្តែត្រូវចំណាយពេលភាគច្រើនផ្ដោតជាអាទិភាពទៅលើការសិក្សាអំពីប្រព័ន្ធតេឡេក្រាហ្វដែលជាគោលដៅរបស់អ្នកវិនិយោគការសិក្សានិងពិសោធន៍របស់បែលគឺពិតជាទទួលបាននូវលទ្ធផលសមស្របទៅតាមការចង់បានរបស់អ្នកវិនិយោគពិតមែន តែបែលបានរកឃើញវិធីបញ្ជូនតេឡេក្រាមរហូតដល់ទៅដាប់ក្នុងពេលតែមួយនិងនៅលើខ្សែតែមួយពលគឺកាលនោះពីបច្ចេកវិទ្យារបស់ថូម៉ាស់អេឌីសិននិងក្រុមហ៊ុនវេសិនយូនីនដែលកាលពីមុនបញ្ជូនសារបានតែ៤ក្នុងពេលតែមួយក្នុងពេលជាមួយគ្នាបែលក៏អាចសម្រេចបានតាមគោលបំណងរបស់ខ្លួនឯងផងដែរដោយលោកបានរកឃើញវិធីបញ្ជូនសំឡេងតាមប្រព័ន្ធតេឡេក្រាហើយបង្កើតទៅជាប្រព័ន្ធទូរស័ព្ទ ព្រមទាំងអាចចុះបញ្ជីប្រកាសនីយបត្រកម្មជាម្ចាស់ស្នាដៃនៅឆ្នាំ 1876 មួយឆ្នាំក្រោយមកទៀតអាឡិចសាន់ដឺក្រាហាំបែលរួមជាមួយនឹងលោកយ៉ាឌីណឺហាំបាតនិងថូម៉ាស់សិនឌឺសក៏បានរួមដៃគ្នាបង្កើតទៅជាក្រុមហ៊ុនទូរស័ព្ទថ្មីមួយផ្ទាល់ខ្លួនឯងដែលដាក់ឈ្មោះថា Bell Telephone Company ក្រុមហ៊ុន Bell Telephone Company នេះហើយ ដែលជាប្រភពដើមរបស់ក្រុមហ៊ុន American Telephone Telegraph ហៅកាត់ថា AT&T ដែលនៅតែបន្តមានដំណើរការមកទល់នឹងពេលបច្ចុប្បន្ននៅសហរដ្ឋអាមេរិកហើយដែលត្រូវបានគេចាត់ទុកថាជាក្រុមហ៊ុនទូរគមនាគមន៍ដ៏ធំជាងគេបង្អស់នៅលើពិភពលោក គិតមកទល់សម័យកាលរបស់អាឡិចសាន់ដឺក្រាហាំបែលមនុស្សយើងអាចបញ្ជូនសារពីកន្លែងមួយទៅកន្លែងមួយទៀតបានតាមរយៈមធ្យោបាយសំខាន់ៗចំនួនពីរមធ្យោបាយទីមួយគឺការបញ្ជូនសារដោយផ្ទាល់តាមរយៈអ្នកនាំសារឬប្រៃសណីដែលជាមធ្យោបាយបញ្ជូនសារមួយមានល្បឿនយឺតនិងមិនសូវជាមានប្រសិទ្ធភាពសម្រាប់រយៈចម្ងាយឆ្ងាយឯមធ្យោបាយទី២គឺការបញ្ជូនសារតាមប្រព័ន្ធតេឡេក្រាហ្វ បើធៀបទៅនឹងការបញ្ជូនសារតាមប្រៃសណីតេឡេក្រាហ្វគឺជាប្រព័ន្ធបញ្ជូនសារមួយដែលមានល្បឿនលឿននិងមានប្រសិទ្ធភាពនៅក្នុងរយៈចម្ងាយឆ្ងាយក៏ប៉ុន្តែវាមានតម្លៃថ្លៃដោយសារតែការពីដំបូងឡើយនៅលើខ្សែតេឡេក្រាហ្វតែមួយគេអាចបញ្ជូនសារម្ដងបានតែមួយតែប៉ុណ្ណោះក្រៅមកទៀតតាមរយៈការសិក្សានិងពិសោធន៍របស់អ្នកជំនាញរួមមានដូចជាថូម៉ាស់អេឌីសិននិងអាឡិចសាន់ដឺក្រាហាំបែលជាដើម គេអាចរកវិធីបញ្ជូនតេឡេក្រាមបានដល់ទៅ២បន្តមក៤ ហើយក្រោយមកទៀតបានរហូតដល់ទៅ១០ ក្នុងពេលតែមួយក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយអាឡិចសាន់ដឺក្រាហាំបែលនៅតែយល់ថាការផ្ញើសារតាមប្រព័ន្ធតេឡេក្រាហ្វនេះក៏នៅតែមិនសូវជាមានប្រសិទ្ធភាពនោះដែរដោយសារតែវាមានដំណាក់កាលស្មុគស្មាញច្រើនមុននឹងអាចបញ្ជូនសារពីមួយទៅមួយបានដល់ដំបូងគេត្រូវយកសារដែលត្រូវផ្ញើនេះ យកទៅបំផ្លែងជាកូដតេឡេក្រាហ្វជាមុនសិនគឺកូដដែលមានទ្រង់ទ្រាយជាបណ្ដុំនៅចំណុចនឹងឆ្នូតដែលគេហៅតាមភាសាអង់គ្លេសថា dot and dash ហើយបន្តមកទៀតទើបអាចយកកូដនេះផ្ញើចេញទៅបាននៅឯចុងខ្សែម្ខាងទៀតសារដែលគេទទួលបានក៏សុទ្ធតែជា dot និង dash នេះដែរដែលគេចាំបាច់ត្រូវតែយកទៅបំផ្លែងឲ្យទៅជាសារអក្សរឡើងវិញទើបគេអាចយកទៅមើលយល់បាន ហើយដូច្នេះហើយ បានជានៅក្នុងពេលសិក្សាទៅលើប្រព័ន្ធ Telegraph Alexander Graham Bell
ក៏បានបញ្ជាក់ថាចុះបើសិនជាគេអាចបញ្ជូនសារជាសម្លេងហើយអនុញ្ញាតឆ្លោះឆ្លងគ្នាដោយផ្ទាល់បានបែជាអ្នកដែលមានជំនាញខាងប្រព័ន្ធ នៅក្នុងអំឡុងពេលនោះបែលប្រកបមុខរបរជាគ្រូបង្រៀនភាសាដល់អ្នកថ្លង់ត្រជាផងនិងទទួលការងារពីអ្នកវិនិយោគដើម្បីសិក្សារកវិធីកែលម្អប្រព័ន្ធទេលេក្រាហ្វផងក៏ប៉ុន្តែបែលនៅតែឆ្លៀតយកពេលដែលទំនេរសល់ពីនោះជាពិសេសគឺនៅពេលយប់យកទៅធ្វើពិសោធន៍ដើម្បីរកវិធីបញ្ជូនសារជាសម្លេង Alexander Graham Bell ដែលមានជីតានិងឪពុកបូករួមទាំងខ្លួនឯងផងជាគ្រូបង្រៀនភាសានិងការបញ្ចេញសំឡេងដល់អ្នកថ្លង់ត្រចៀកគឺមានការយល់ដឹងច្រើនពីសំឡេងរបស់មនុស្សបែលដឹងថាសំឡេងចេញពីពាក្យសម្ដីដែលយើងនិយាយគឺវាមានឥទ្ធិពលបង្កើតទៅជារំញ័រនៅក្នុងបរិយាកាសដែលគេហៅថារលកនៃសំឡេងហើយរំញ័រនេះមានលក្ខណៈពិសេសខុសៗគ្នាអាស្រ័យទៅលើសំឡេង ដែលចេញពីពាក្យនីមួយៗដូច្នេះប្រសិនបើគេអាចរកវិធីបង្កើតឧបករណ៍ដែលអាចចាប់រំញ័ររបស់សំឡេងនេះបំផ្លែងទៅជាសញ្ញាអេឡិចត្រូម៉ាញេទិកបញ្ជូនតាមខ្សែទេឡេក្រាហ្វហើយនៅចំអាខាងទៀតបំផ្លែងសញ្ញាអេឡិចត្រូម៉ាញេទិកនេះឲ្យទៅជារំញ័រនៅសំឡេងឡើងវិញគេប្រកាសជានឹងអាចបង្កើតបានទៅជាខ្សែទូរស័ព្ទដើម្បីអាចឲ្យយើងនិយាយឆ្លើយឆ្លងគ្នាដល់ផ្ទាល់បាន នេះហើយគឺជាចំណុចកន្លឹះដែលបែលចំណាយពេលសិក្សានិងពិសោធន៍ជាមួយនឹងជំនួយការរបស់លោកដែលមានឈ្មោះថាថូម៉ាស់វ៉ាតសិននៅដើមឆ្នាំ1879បែលបានធ្វើពិសោធន៍ប្រកបដោយជោគជ័យក្នុងការបញ្ជូនសំឡេងតាមខ្សែទេឡេក្រាហ្វក៏ប៉ុន្តែនៅពេលនោះនៅមិនទាន់អាចបង្កើតទៅជាខ្សែទូរស័ព្ទបាននៅឡើយទេដោយសារតែសំឡេងដែលគេទទួលបាននៅចុងខ្សែម្ខាងទៀត មិនតន់អាចឲ្យគេស្ដាប់លូច្បាស់ហើយបែងចែកពាក្យអ្វីជាពាក្យអ្វីពិតប្រាកដដែលអាចឲ្យគេនិយាយស្ដាប់គ្នាយល់បាននៅឡើយនោះទេក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយបែលបានប្រញាប់ប្រញាល់យកអ្វីដែលលោកបានរកឃើញទៅដាក់ពាក្យសុំចុះបញ្ជីតកកម្មដើម្បីសុំការទទួលស្គាល់ពីអាជ្ញាធរថាជាស្នាដៃរបស់លោកបែលធ្វើដូចនេះពីព្រោះថានៅក្នុងអំឡុងពេលនោះក្រៅពីបែលនៅមានអ្នកផ្សេងច្រើនទៀត ដែលក៏កំពុងតែធ្វើការសិក្សានិងពិសោធន៍រកវិធីបង្កើតប្រព័ន្ធទូរស័ព្ទនេះដូចគ្នាដែរហើយនៅក្នុងចំណោមនោះមានម្នាក់ដែលធ្វើពិសោធន៍បានជួយលឿនទៅមុខយ៉ាងខ្លាំងដែរគឺវិស្វករខាងអគ្គិសនីឈ្មោះថាអេលីសាក្រេតាមការពិតទៅអេលីសាក្រេក៏បានរកឃើញវិធីបញ្ជូនសំឡេងតាមខ្សែទេឡេក្រាហ្វនៅក្នុងពេលប្រហាក់ប្រហែលជាមួយនឹងអាឡិចសានដឺក្រាហាំបែលដែរក៏ប៉ុន្តែអាជ្ញាធរអាមេរិកបានសម្រេច ផ្ដល់ប្រកាសនីយបត្រតកកម្មទៅឲ្យបែលដោយលោកហែកផលថាបែលគឺជាអ្នកដែលបានមកចុះឈ្មោះដាក់ពាក្យសុំមុនគឺបែលទៅដាក់ពាក្យនៅថ្ងៃទី 14 ខែកុម្ភៈឆ្នាំ1876ចំណែកឯអេលីសាក្រេវិញទៅដាក់ពាក្យនៅថ្ងៃជាមួយគ្នានោះដែរក៏ប៉ុន្តែប៉ុន្មានម៉ោងក្រោយ Alexander Graham Bell រហូតមកទល់នឹងពេលបច្ចុប្បន្ននេះថ្វីត្បិតតែភាពចម្រូងចម្រាសនៅតែបន្តកើតមានខ្លះៗក៏ប៉ុន្តែជាទូទៅ គេនាំគ្នាកំណត់ថាបែលនិងរួយសុទ្ធតែជាអ្នកដែលបានរកឃើញវិធីបង្កើតប្រព័ន្ធទូរស័ព្ទតាមរយៈការសិក្សានិងពិសោធន៍ដាច់ដោយឡែកពីគ្នាដោយគ្មានអ្នកណាលួចចម្លងអ្នកណានោះទេក៏ប៉ុន្តែបែលជាប់ឈ្មោះជាអ្នកបង្កើតទូរស័ព្ទគឺដោយសារតែបែលជាអ្នកទទួលបានប្រកាសនីយបត្រតកកម្មពីអាជ្ញាធរអាមេរិកនៅខែមីនាឆ្នាំ1876 ក្រោយពីទទួលបានប្រកាសនីយបត្រតកកម្មពីអាជ្ញាធររួចហើយទើបបែលអាចរកវិធីផលិតខ្សែទូរស័ព្ទដែលអាចឲ្យគេនិយាយគ្នាយល់បានរួចហើយយកទៅដាក់តាមបង្ហាញឲ្យសាធារណជនបានឃើញនឹងសាកល្បងនៅខែមិថុនាឆ្នាំដដែលនោះនៅក្នុងអំឡុងពីពណ៌រំលឹកខួប100ឆ្នាំនៃការកកើតសហរដ្ឋអាមេរិកចាប់ពីពេលនោះហើយដែលស្នាដៃនិងកេរ្តិ៍ឈ្មោះរបស់ Alexander Graham Bell ចាប់ផ្ដើមល្បីរន្ទឺក៏ប៉ុន្តែនៅពេលដែលបែលយកបច្ចេកវិទ្យាទូរស័ព្ទនេះ
ទៅលក់ឲ្យក្រុមហ៊ុន Western Union យកទៅធ្វើអាជីវកម្ម Western Union បានបដិសេធមិនព្រមទិញយក Bell ក៏បានសម្រេចយកបច្ចេកវិទ្យានេះទៅធ្វើអាជីវកម្មដោយខ្លួនឯង ដែលបានរួមដៃគ្នាជាមួយនឹងអ្នកវិនិយោគពីរនាក់ទៀតគឺលោក Gardiner Herbert និង Thomas Sanders ហើយបង្កើតទៅជាក្រុមហ៊ុនទូរស័ព្ទមួយឡើងនៅឆ្នាំ 1877 ដោយដាក់ឈ្មោះថា Bell Telephone Company ប៉ុន្មានថ្ងៃក្រោយការបង្កើតក្រុមហ៊ុននេះ Bell បានរៀបការជាមួយនឹង Mabel Herbert ដែលជាអតីតកូនសិស្សនិងត្រូវជាកូនស្រីរបស់លោក Gardiner Herbert ហើយក្រោយក្រោយមកទៀត Bell បានបន្តធ្វើការសិក្សានិងពិសោធន៍ទៅលើបច្ចេកវិទ្យាជាច្រើនផ្សេងទៀត ជាពិសេសគឺការបង្កើត Audiomet ពូលគឺឧបករណ៍ដើម្បីវាស់ត្រចៀកក្នុងការស្ដាប់សំឡេង ហើយដូច្នេះហើយ បានជាឈ្មោះរបស់ Bell ត្រូវបានគេយកទៅប្រើដើម្បីធ្វើជារង្វាស់នៃភាពខ្លាំងឬខ្សោយនៃសំឡេង គឺ Decibel Alexander Graham Bell ទទួលមរណភាពដោយជំងឺនៅខែសីហាឆ្នាំ 1922 នៅក្នុងវ័យ 75 ឆ្នាំ នៅថ្ងៃបញ្ចុះសពរបស់លោក សេវាកម្មទូរស័ព្ទនៅទូទាំងសហរដ្ឋអាមេរិកទាំងមូល ត្រូវបានគេផ្អាកដំណើរការរយៈពេល 1 នាទី ដើម្បីជាការគោរពវិញ្ញាណក្ខន្ធដល់ Alexander Graham Bell ដែលនៅក្នុងរយៈពេលជាច្រើនទសវត្សរ៍ក្រោយៗមកទៀត ត្រូវបានប្រវត្តិសាស្ត្រចារឈ្មោះទុកថាគឺជាអ្នកដែលបានបង្កើតទូរស័ព្ទ ក៏សត្វទុកនៅបច្ចេកវិទ្យាដែលយើងប្រើប្រាស់យ៉ាងទូលំទូលាយរហូតមកទល់នៅពេលបច្ចុប្បន្ននេះ